ព្រៃវែងពីរៀងជ្រៃក្រាំងភូមិខ្ញុំចៃដនជួបមុំថ្ងៃបន្ធុំក្រហមខ្លោងទ្វីវត្តលៀងឃៀនអើប៉ងវលាក់មានស្រាំងទៀនធូបពីនេះផាហំពីសូត្រស្រអែមឆ្លូតក៏ផ្នែកអ្នកស្រុកញុំឃ្លៀតមានតភូមិតាំងពីកូមាមកនៅកាណាដាបងប្អូនមិញមាស្លាប់មិនស្គាល់មុខសង្គ្រាមឈាមឯងឲ្យគេដៀលមើងាយស្រុកអាប់យួងអាប់ឈ្មោះអាប់មុខហិនឲ្យស្រុកក្រហើយថោកទៀតអូក្រាំងច្រឡឹងអើយមកកំព្រីហើយកុំឡើយពោះម៉ាយចិត្តទៀតរឹកពីសំសួនមានស្ងួនស្រីល្អសជាតិរំទំកុំកប់ចិត្តញៀនសាបហើយស្រងទៀតថ្ងៃមិនដល់ណៃពលពេលរៀងព្រៃក្រឡាញ់ក្រកព្រៃស្រលាប់យោតស្វាយប្រហូតចំប៉ាមេមុលពូជកាល្អល្អតែនិស័យបងមិនដល់គឺក្រាំងអូនណានិមុលបងនាំកលទៅក្នុងម៉ែងដល់ណៃពលពីរៀងព្រៃក្រឡាញ់ក្រកព្រៃស្រលាប់យោតស្វាយប្រហូតចំប៉ាមេមុលពូជកាល្អល្អតែនិស័យបងមិន